ស្ដីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីឆ្កឹះស្ដាច់បាទអញ្ចឹងពីមុនមកគឺបងប្អូនធ្លាប់តែបានឃើញបាទពីវិធីដែលយើងបាទធ្វើដូចជាធ្វើឈ្មោលឲ្យមានឈ្មោះឈ្មោលអីហ្នឹងហើយថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនបើសិនជាបងប្អូនធ្វើឈ្មោលបានជោគជ័យហើយតើតើយើងចាប់ផ្ដើមឆ្កឹះស្ដាច់បាទយើងបង្កើតស្ដាច់ដល់វិធីណាអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំ
បាទដើម្បីឆ្កឹះដង្កូវធ្វើស្ដេចហ្នឹងគឺយើងទីមួយគឺយើងត្រូវតែមានទូ2បាទបើសិនជាបងប្អូនមានទូតែមួយអាហ្នឹងគឺគ្មានជម្រើសទេខ្ញុំបានប្រាប់បងប្អូនហើយអំពីវិធីនៃការឆ្កឹះស្ដេចនៅក្នុងទូទី1ណាបាទដែលយើងមានមួយទូយើងត្រូវឆ្កឹះយ៉ាងម៉េចឥឡូវបើសិនជាយើងមាន2ទូឬក៏យើងមានច្រើនទូទៅគឺយើងអាចនឹងជ្រើសរើសបានបាទមានន័យថាសម្រាប់ទូទី1គឺយើងដកស្ដេចចេញបាទទូនេះគឺទូទី1បាទកាលណាយើងដកស្ដេចចេញទៅគឺយើងដាក់បង្កង Queen Cup ចូលបាទកាលណាយើងដាក់បង្កង Queen Cup ចូលក្នុងរយៈពេល24ម៉ោងគឺកម្មកោវានឹងចាប់ផ្ដើមសម្អាត Queen Cup ហ្នឹងណាបន្ទាប់ពី24ម៉ោងហើយគឺយើងអលាក់វាបាទយើងអលាក់វាចេញមកក្រៅដើម្បីយើងយកដង្កូវអំពីទូដែលយើងគិតថាជាទូល្អបាទអញ្ចឹងទូដែលយើងយកមកធ្វើពូជហ្នឹងគឺដាច់ខាតទៅតែជាទូល្អបាទជាពូជល្អមានន័យថាវាសម្បូរទឹកច្រើនវាធន់នឹងជំងឺបាទយើងជ្រើសមើលទូដែលល្អបាទអញ្ចឹងយើងមើលដង្កូវបាទយើងជ្រើសរើសដង្កូវដែលមានអាយុពី3ថ្ងៃទៅ4ថ្ងៃបាទណាបាទអញ្ចឹងដង្កូវនោះគឺខ្ញុំដាក់នៅលើរូបនឹងហើយដើម្បីបង្ហាញបងប្អូនដើម្បីឲ្យបងប្អូនដឹងថាដង្កូវដែលមានអាយុ3ថ្ងៃ4ថ្ងៃនឹងគឺមានទំហំប៉ុណ្ណាហើយនៅពេលណាដែលយើងឆ្កឹះវាគឺក្រោយពេលដែលយើងការឆ្កឹះក្នុងរយៈពេល9ថ្ងៃឬក៏10ថ្ងៃបើសិនជាយើងបោកទៅបាទបើសិនជាអាយុ4ថ្ងៃគឺត្រូវការ10ថ្ងៃនៅថ្ងៃទី10នោះមានន័យថាយើងទីចាប់ដើមបំបែកវាបាទយើងដាក់វានៅក្នុងក្រៅ Queen Cage បាទឬក៏សំណាញ់អីចឹងទៅដើម្បីការពារកុំឲ្យវាតិចគ្នាកណ្ដាវាកើតទន្ទឹមគ្នាគឺវានឹងតិចគ្នាស្លាប់ហើយបាទអញ្ចឹងក្នុងការឆ្កឹះនេះក៏ដូចគ្នាដែរបាទគឺយើងបាទយើងពាត់ក្បាលបិចនឹងបាទវាកោងនេះទៅហើយយើងចាក់ទៅក្នុងបាទអណ្ដើកពេលដែលយើងចាក់ទៅគឺវានឹងកោងអូតូម៉ាទិចហើយបាទយើងចាក់តាមគៀនជញ្ជាំងណាគំធ្វើម៉េចកុំឲ្យកូនដង្កូវនឹងវាងាប់បាទកុំឲ្យប៉ះកូនដង្កូវដល់ចាក់វាចោកទៅខាងក្រោមណាក្នុងការដាក់ក៏ដូចគ្នាកាលណាដែលបងប្អូនដាក់គឺដាក់ទៅនឹងបាតកែវហើយរុញក្បាលបិចនឹងអាចុងបិចនឹងទៅនឹងប៉ះនឹងបាតកែវមុនដើម្បីឲ្យចុងបិចនឹងវាកោងបាទជាប់នៅចុងបិចនឹងវាកោងពេលណាដែលជាប់វាកោងយើងចុចកន្លឹះដែលនៅខាងលើនឹងរុញកូនដង្កូវនឹងឲ្យធ្លាក់ទៅបាតកែវនៅចំកណ្ដាលបាទបាទអញ្ចឹងកាលណារុញក៏ប្រយ័ត្នដែរបាទកុំឲ្យវាគៀបបាទកុំឲ្យគៀបនឹងចុងបិចនឹងដែលធ្វើឲ្យកូនដង្កូវនឹងងាប់ឬក៏ពេលខ្លះធ្វើឲ្យវាបាត់បង់សរីរាង្គណាមួយដូចជាស្លាបដូចជាខូចជើងខូចអីហ្នឹងតែធ្វើឲ្យវាអត់ល្អទេប៉ុន្តែក្នុងការឆ្កឹះលើកទី1បើសិនជាបានមួយគ្រាប់ពីរគ្រាប់ឯអាហ្នឹងគឺល្អហើយណាបាទហើយកុំបាក់ទឹកចិត្តហើយព្យាយាមធ្វើម្សាទៀតបើសិនជាបងប្អូនឆ្កឹះឲ្យបានច្រើនអាហ្នឹងគឺជោគជ័យណាបាទបាន4 5 4 10មិញហ្នឹងទៅបាទនេះគឺកាលណាក្រោយពេលដែលយើងឆ្កឹះហើយបាទអញ្ចឹងកូនដង្កូវគឺនៅក្នុងនឹងបាតកែវនឹងទាំងអស់ក៏បន្ទាប់មកគឺយើងនឹងដាក់វាត្រឡប់ទៅក្នុងទូឲ្យកម្មករវាចិញ្ចឹមវិញសូមបញ្ជាក់បងប្អូនដែរមុននឹងដាក់ទូនឹងបងប្អូនត្រូវតែប្រកាសថាទូឃ្មុំនឹងគឺមានសុខភាពល្អដែរណាកុំឲ្យមានចៃមានស្មាលអីក្នុងករណីណាដែលយើងដាក់ទៅស្រាប់តែមានចៃមានស្មាលវាអាចនឹងខំបាទវាអាចស៊ីកូនដង្កូវដែលនឹងកើតទៅជាស្ដេចដែលយើងបំរុងទុកនឹងឯងបាទហើយបន្ទាប់មកគឺយើងកត់ថ្ងៃខែឆ្នាំដែរណាបាទដើម្បីឲ្យដឹងថាតើវានឹងកើតនៅថ្ងៃណាបាទកុំឲ្យចំឡំថ្ងៃបើយើងបើកមុនមិនអីទេប៉ុន្តែបើសិនជាយើងបើកក្រោយគឺស្ដេចនឹងវាញាស់កាលណាវាញាស់គឺវានឹងខំគ្នាស្លាប់បាទអញ្ចឹងក្នុងមួយទូគឺវាសល់តែ1 2ទេណាបើសិនជាយើងបើកក្រោយពេលដែលវាញាស់បាទបើយើងបើកមុនវាអត់អីទេបាទក្នុងរយៈពេល2ឬក៏3ថ្ងៃក្រោយពេលដែលយើងចាក់គឺយើងអាចនឹងផលិតមើលថាតើវាបានប្រមាណគ្រាប់បើសិនជាវារួមហើយវានឹងធ្វើកមូននៅលើ Queen Cup ដែលយើងបានធ្វើហ្នឹងគឺមានន័យថាវានឹងជោគជ័យហើយហើយបើសិនជាវាអត់ជោគជ័យទេអាណាដែលអត់ជោគជ័យយើងបេះចោលក៏បានដែរបើសិនជាយើងមើលទៅសង្កេតមើលទៅថាតើអាណាមួយយើងទូចទូចបាទអត់ស្អីមានវារួមបាទអត់ស្អីមានខ្មុំរួមទេអានឹងយើងបេះចោលណាបើសិនជាយើងមាន2 3ទូអាចយើងចាក់គឺយើងទុកវាតែ4 5ស្ដាច់បានហើយមើលតើអាណាដែលសុខភាពល្អដូចជាបាទអាណាធំជាងគេហើយទៅកម្មកររួមច្រើនជាងគេអានឹងល្អហើយបាទទុកតែ3 4ទៅបាទដើម្បីយើងធ្វើការបំបាយពូជបាទណាហើយមុននឹងឈានទៅដល់ការបំបាយពូជនឹងគឺខ្ញុំបានប្រាប់បងប្អូនអំពីការដាក់រាសាស្ដាច់បាទនៅក្នុងកតោដោយយើងទុកធ្វើម៉េចឲ្យវានឹងបន្តពូជនៅទីនោះហើយវាចាប់ផ្ដើមដាក់ពងនៅពេលណាវាចាប់ផ្ដើមដាក់ពងចាំយើងចាប់ផ្ដើមបំបាយពូជណាអូខេបាទនឹងថ្ងៃនេះគឺខ្ញុំបង្ហាញបងប្អូនអំពីការឆ្កឹះស្ដាច់នឹងប៉ុណ្្នឹងឯងហើយបងប្អូនមានសំណួរមានចម្ងល់អីគឺឆាតចូលនៅក្នុងក្រុម
comment នៅក្រោម page ឬក៏ comment នៅក្រោម video នៅ YouTube ណាបាទសូមបញ្ជាក់បងប្អូនដែរក្នុងការរៀនចិញ្ចឹមឃ្មុំនេះគឺវាត្រូវការពេលអនុវត្តច្រើនបាទដើម្បីឲ្យបានជោគជ័យនោះគឺត្រូវការពេលអនុវត្តច្រើនហើយមានសំណួរមានចង្អល់ច្រើនបាទកុំស្ទាក់ស្ទើរក្នុងការសួរបាទហើយខ្ញុំនឹងឆ្លើយរាល់សំណួរដែលបងប្អូនឆ្ងល់អូខេហើយវគ្គថ្មីបាទសម្រាប់អ្នកដែលចង់រៀនចិញ្ចឹមឃ្មុំអីគឺបងប្អូនអាចតាមដានមកក្នុង page ឬក៏ comment នៅក្រោម YouTube បានណាបាទអញ្ចឹងជួបគ្នាប៉ុណ្្នឹងឯងអំពីការឆ្កឹះស្ដាច់បង្កើតស្ដាច់ជួបគ្នានៅវីដេអូក្រោយទៀតបាទបង្ហាញអំពីផលប្រយោជន៍របស់សត្វឃ្មុំនៅលើដំណាំទុរេនបាទណា